ភ្លើភ្លើ ចេយ លេភ្លើភ្លើយ៉ាងបាទសាមកលេង ចេយមនុស្សពុកដៃវាជះវាចឹងហ្មង មកវាបងថត អឺអឺអឺ ណាណាណានេះដល់កំរិតដល់ធូរហ្នឹងឯង ចេយ អើក្នុងកញ្ចក់ អូ មកពេលលេងចឹងសាទៅបន្តិចមកមិញហ្នឹង តាច់តាច់ អាចាក់បាន ចេយចេយចេយចានេះលេងចឹងឈឺណា តែរង ថ្ងៃណាធ្វើបាបទីម្ដង បាក់មកយប្រូ អត់ធ្វើបាបមិនដល់ម៉ោងថតវាថតវាក្រដេកដេកសមុកនោះនឹងដឹង ទៅបាវា បាទ អត់ទៅវា អត់ទេ អានេះឯងមនុស្សខ្ជិលនឹងដល់ម៉ោងថតវា បាក់មកយ ទឹកមកធំទៅដល់ជះយកមក អឺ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  ភ្លើភ្លើ ចេយ លេភ្លើភ្លើយ៉ាងបាទសាមកលេង ចេយមនុស្សពុកដៃវាជះវាចឹងហ្មង មកវាបងថត អឺអឺអឺ ណាណាណានេះដល់កំរិតដល់ធូរហ្នឹងឯង ចេយ អើក្នុងកញ្ចក់ អូ មកពេលលេងចឹងសាទៅបន្តិចមកមិញហ្នឹង តាច់តាច់ ដល់ម៉ោងថតគិតថតឯង ចានេះវាស្រោចមកពីត្រូលជោកមកសមើលបវលមើលទេមើលតាច់សាមទូរស័ព្ទគេទេ នេះ អញចេះចេះអត់ដកទូរស័ព្ទចេញសិនទេ អញក៏ភ័យមេទូរស័ព្ទនឹងវាមិនចូលទឹកទេអញចាក់បាតចូលទឹកឯងទឹកអញទៀតកាចូល ជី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  អញសោកអញលឿន ណូស្ប៉ាកូស្រីនេះវាមានអាក្រោះការពីជំរាបទឹកធូលីទេកម្រិត IP64 ហ៎ វាមិនងាយចូលទឹកងាយងាយទេគាត់ចេះទឹកប៉ុណ្ណឹងហើយកុំភ័យមក ស្ប៉ាកូស្រីហ្នឹង ឯងនេះដល់មក អត់ចូលទឹកទេហ៎ អត់គិតថតនេះនេះ ហ៎ បាទ អត់ចូលទឹកទេ អត់ចូលទឹកទេ ទេអាណាទៅទឹកមែន ចាពេលតែទូរស័ព្ទមកអត់មានដឹងហ៎ អត់ អី អាទូរស័ព្ទត្រែ100ជាងហ្នឹងវាផ្ដាចូលទឹក ទូរស័ព្ទហ្នឹងលំដាប់ថវិកាមែនតែវាមានអាក្រោះការពារជំរាបទឹកនិងធូលីដីកម្រិត IP64 មែនតើ អើទឹកមកមុំមានចូលអីហើយឆែកពីកម្ពស់មកមុំក៏អត់អីដែរតាមណាណា អូមអញ្ចឹងអញទិញទូរស័ព្ អានេះ ទនេះមិនណា ម្ចាស់ទូរស័ព្ទភ្លើភ្លើ អញចាក់បាន ជីជីជី ភ្លើមើល ចានេះលេងចឹងឈឺណា តែរង ហែងចុះតា ជី អត់ណា ជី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  ចាក់បាអញ ជីមើលមើលមើលថាទេមើល អត់អីផង ឆៃ អូយអញអើយអញ ស្អីគេស្អីគេចូលគេមែន បាទ ខ្ញុំប្រាប់ហើយអាហ្នឹងវាមានអាក្រោះការពារទឹក ហើយតម្លៃ100ជាងសោះហ្នឹងមើលមើល នេះ អត់តន់ទៅណាទេនៅដំណើរការធម្មតា ហ្នឹងហើយ smooth ទៀតមើល smooth និយាយចំទៅទូរស័ព្ទហ្នឹងតម្លៃតែ100ជាងដែរពេលខ្ញុំទិញមកហ្នឹងជាងប្រាប់ថាថ្មធំ memory ក៏ធំ រូបរាងស្អាតតាមទៀត ហ្នឹងហើយរូបរាងស្អាតទៀតហើយតម្លៃ100ជាងហ្នឹងអាណាទៅដឹងថា អានេះវាភ្លើមែននេះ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  Techno Spark Go អីក្បាលអពុំក្នុងអក្នុងក ជី តាំងបដ ாய் អ ចេះមកគប់ស្អីគេឡាយស្អីខ្ទេច តិចតិច កាក់នេះលេងតំណប់តាមនេះគួរតែនេះគិតតែមែន លេងប្រាប់ណាប់ចឹង កាក់នេះលេងគប់ស្វាយមើលប្រាក់ខ្ទេចមើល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 ដែរទេមើល នេះនេះយ៉ាងស្អី នេះគឺជា Techno Spark Go 3ដែលមានអេក្រង់6.75អ៊ីងគឺថាធំល្អមែនតើហ្មងកម្រិតច្បាស់របស់គេរហូតទៅដល់ HD+ អ្នកទាំងអស់គ្នាហើយអេក្រង់ 120Hz គឺថា smooth បាញ់ game គឺថាល្អដូចដាក់ខ្លាញ់អញ្ចឹងហើយទំហំថ្មរបស់គេវិញគឺថាធំរហូតដល់5000 mAh ហើយអ្នកទាំងអស់គ្នាមានជម្រើស memory 64 GB រហូតដល់ 128 GB ហើយអ្វីដែលពិសេសនោះគឺថា Techno Spark Go 3មានមុខងារ Free Link 2.0អាចខលនិងផ្សាសារឲ្យគ្នាដោយមិនចាំបាច់ប្រើសេវាទូរ រស័ព្ទទេក្រោមចម្ងាយ1គីឡូកន្លះចុះក្រោមណាហើយទូរស័ព្ទលំដាប់ថវិកាហ្នឹងក៏មានអាវក្រោះការពារជំរាបទឹកកម្រិត IP64 ដែរអ្នកទាំងអស់គ្នាគឺថាត្រូវទឹកល្មមល្មមគឺថាគ្មានបញ្ហាតែម្ដងហើយអ្នកទាំងអស់គ្នាអាចរកទិញបានជាមួយនឹង Tecno Spark Go 3គ្រប់បណ្ដាហាងលក់ទូរស័ព្ទដៃនានាឬក៏អ្នកទាំងអស់គ្នាទៅដល់ showroom តក៏បានដែរ។